មហាវេស្សន្តរជាតកកាន់ទី10កាន់សកបាប់នាកាលព្រះបរមពោធិសត្វខត្តយៈនរេសព្រះវេស្សន្តរបវរពុទ្ធវង្សទ្រង់ព្រះរាជសទ្ធាទាំងសម្ដេចព្រះជាយានារីស្រីសន្តោបវរក្សត្រីទាំងពីរព្រះអង្គទ្រង់ព្រះសោមនស្សភិរម្យសន្សំព្រះបយពតទានទ្រង់សែមខ្សានព្រះរាជហឫទ័យនៅឯដរព្រៃគុន្ធមាសទើបសម្ដេចព្រះអមរិន្ទកោសីទ្រង់នឹកក្នុងកំឡុងព្រះរាជហឫទ័យដើម្បីជាប្រយោជន៍នៃព្រះបរមពោធិសត្វអ្នកនឹងបានត្រាស់ព្រះសម្មាសម្ពោធិញ្ញាណនាថ្ងៃអំពីម្សិលមិញនោះព្រះអង្គព្រះរាជទានព្រះរាជបុត្រាបុត្រីលើកយកព្រះបរមត្ថបារមីដ៏ជាមកុដនៃទានឲ្យទៅជួជក់ជាអ្នកកំសត់អត់ឃ្លានលំបាកថ្មើរព្រៃដ៏ជាមហៃមហាអូឡារិកពេកក្រៃនៅតែវររដ្ឋរាជកញ្ញាមេត្រីមហេសីអើបើអញនឹងស្ងៀមនៅយល់ជាបងសេចក្តីពំខានក្រែងមានអ្នកជួជាតិថយស័កនឹងមកកាន់សំណាក់សុំព្រះអគ្គមហេសីព្រះអង្គក៏នឹងលើកយកព្រះមេត្រីឲ្យទៅជាទានត្បិតទ្រង់ពុំដែលមានព្រះរាជហឫទ័យរួញរាឡើយអោអនិច្ចាយសុំនឹងសាបសូន្យព្រះវង្សដ៏ជាមង្គលក្សត្រីឥតបីអ្នកនឹងប្រតិបត្តិឧបត្ថាក៏នឹងរំលៀងចញ្ចាវត្តចរិយាព្រះអង្គចម្រើនមេត្តាក៏នឹងសង្វេគព្រះទ័យតែព្រះអង្គឯងរែងជាអាងខ្នាងនៅក្នុងព្រៃព្រឹក្សាអាត្មាអញនឹងនៅស្ងៀមពុំបានចាំភៀសប្រាណចុះទៅកាន់សំណាក់ព្រះអង្គសូមឲ្យទ្រង់ព្រះរាជទានព្រះមេត្រីឲ្យបានគ្រាន់តែជាហេតុបន្តិចហើយសន្សឹមអញថ្វាយសម្ដេចព្រះពុទ្ធវង្សវិញទើបក្សត្រទាំងពីរព្រះអង្គនឹងបានគង់នៅខ្សែខ្សានសម្រានព្រះរាជហឫទ័យនៅឯដរនៃព្រះអាស្រមបុត្រនោះឯញោមរីអាធរឯណាពុំទាន់ប្រកាសបတ်បាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសានៅបាទជាព្រះគាថាដូច្នេះថាភិក្ខវេមនាលសង្ឃដ៏ទ្រង់សិលសមាធិបញ្ញានាកាលអរុណោទ័យរស្មីភ្លឺស្រឡះបំព្រៀងស្រាងស្រាច់សម្ដេចព្រះសហស្នេតប្លែងភេទដោយមហិទ្ធិឫទ្ធិនិមិត្តឲ្យដូចជាព្រាមស្ពាយាមកាន់ឈើច្រត់រំពាត់ឫស្សីសម្បល់លឿងទុំបន្សំនៅអស់គ្រឿងបរិខាធ្វើអាការៈកិរិយាពុំឲ្យក្សត្រទាំងពីរព្រះអង្គសង្ស័យប្រតិយឡើយដើរទន្ទោបលលបចូលដល់ហើយអង្គុយនាមុខព្រះអាស្រមហើយលើកហត្ថាប្រណម្យអ្នកមសការក្រាបទូលសួរដោយបាទគាថាដូច្នេះថាបពិតព្រះតាបោះដ៏មានព្រះទ័យសប្បុរសហើយខ្ញុំតាជីសូមសួរអំពីទុក្ខសោករោគាដែលយាយីព្រះកាយឬមួយពុំមានសេចក្តីក្តៅក្រហាយរំជួលក្នុងព្រះអង្គឬមួយស្ដេចគង់ចម្រើនមេត្តាភាវនាអស់ពីលអមរគីតើញ៉ាំងមានមករំលាយរំលៀងព្រះអាស្រមឬមួយទ្រង់ចម្រើនប្រមវិហារធរសាមគីញានអស់សត្វផងពុំហ៊ានមកពាធាទេមួយសោតផល្លាហានៅនាឋាននេះតើញ៉ាំងមានបរិបូរពុំក្រក្រាន់រោគឆាន់បានឬពុំសូវមានទេព្រះអង្គទាំងមមៀចមមួងមុះសុច
ស្រាំងស្រួយពោះក្អែបក្ទួយមោះមកឆៃឈាមជាអាហារឬមួយបណ្ដាលពុំអើយកើតមានស្ដាច់គង់នៅខ្សែមខ្សានទេណាអម្ចាស់បបពិតពុំគួរណាស់តាមតែទ្រង់ព្រះករុណាអត់ទោសសន្តោសប្រោសប្រានប្រណីខ្ញុំតាជីចាស់ចរានាកាលគ្រានេះឯងយងកាលអន្តព្រាមក្រាបបង្គំទូលយ៉ាងនេះហើយទើបព្រះពន្លកពុទ្ធវង្សទ្រង់សំណេះសំណាលរៈតៈតបទៅតាជីព្រាមមានព្រះបន្ទូលសូត្រជាព្រះបាទព្រះគាថាដូច្នេះថាព្រាមើយរីទុកសោករោគីអមរឹកពីលយងខ្នងក៏ពុំមានមកពងបៀតបៀនពាធាយាយីនៅសប្ដថ្ងៃប្រក្រតីសឹងសុខសប្បាយឯអស់ផលាផលផងទាំងឡាយដែលឆាន់ក៏មានពាសពេញដោយព្រៃក្រាន់ប្រស្រ័យបេះបានបរិភោគពុំសូវក្រណាតាជីអើពីដូចជាយើងចាក់ចេញពីបរិយមកបោះជាតាបោះក៏បាន7ខែផ្លាយហើយព្រាមើយពុំបានយល់មុខអ្នកឯណាមួយទៅមកដល់អាយយល់តែសត្វផងទាំងឡាយបានជាគ្នាកំដរក្នុងព្រៃក្រាន់កក់ក្ដៅព្រះរាជហឫទ័យលហើយលហើយទើបតែថ្ងៃនេះបានយល់មុខតាជីអាចារ្យប្រកបប្រការនៅស្រីសួស្ដីឧត្តមសំតាមនៃសាយភេទពុំឃ្លាតលងវែកយូរជាគម្រប់2ដងបរិបូរតាំងអំពីម្សិលមិញនោះក្នុងចិត្តស្មោះសរត្រេកអរឥតឧបមាអើព្រាមហើយសង្វាតយេត្រាមកដល់អាស្រមកុំបារម្ភក្រែងចិត្តយើងឡើយណាព្រាមតាមតែនឹកគិតចុះអញ្ជើញងូតទឹកជំរះញើសក្អែលឲ្យខ្សែមខ្សានត្រអាលអស់ផល្លាហាដែលឆាន់សល់អំពីម្សិលមិញក៏មានគ្រប់ពណ៌ទាំងឡាយខ្នៅស្វាយព្រីងព្រុសចន្លុះពនិលពនៅត្រាវដំឡូងដូងដងអង្គៀលមៀងខុតល្មុតសេដាម៉ាក់ប្រេងម៉ាក់ប្រាងលៀងសាតសេរមួនដឹងសមានរសពិសាពុំជូលវិញឡើយទាំងទឹកឃុំដល់ផ្អែមផ្អែមដល់ជាចំណៃប្រៃតាមតែរឹសឆាន់ក៏មាននៅនីឋាននេះឯញងព្រះបរមពោធិសត្វសំណេះសំណាលសាកសួរអន្តៈព្រាមជាការគួសមតាមទំនៀមទើបមានព្រះបន្ទូលថាអើយើងសូមសួរណាព្រាមឯប្រៃខេតខែមព្រះហែមពៀននេះកំរអ្នកឯណានឹងដើរមកដល់តាជីចាស់ចរិយទុពលក្រំគ្រាខ្នងកោងកំពកឧស្សាហ៍ដើរចជ្រុលចជ្រោកមកដល់អាយខ្វល់ខ្វាយរកថ្នាំធ្វើជាគ្រូពេទ្យឬមួយវងវែងផ្លូវមកដល់ឋាននេះឬមួយសំណេះចង់មករកយើងនៅនីឋានអាយចូលតាព្រាមប្រាប់យើងនាកាលឥឡូវនេះឯងយងឯអន្តព្រាមទ្រង់បានស្ដាប់ព្រះរាជអង្ការស្មានស្មោះពីរោះសោះសាក្រាបបង្គំទូលថាបបិទ្ធព្រះមហារាជសម្ភារដ៏ជាអិសូបណ្ដូលចិនវងប្រសារហើយរីខ្ញុំតាជីនេះជាមនុស្សចាស់ចរិយាខំត្រាច់លីលាមកដល់សំណាក់ព្រះអង្គនេះប្រាថ្នាតែមកសុំសម្ដេចព្រះនាងមទ្រីរាជកល្យាណីដ៏ជាព្រះអគ្គមហេសីនៃព្រះអង្គសូមទ្រង់ប្រោសព្រះរាជទានមកខ្ញុំតាជីក្នុងកាលឥឡូវនេះហើយអន្តព្រាមក៏ក្រាបទូលសូត្រជាបាទនៅព្រះគាថាដូច្នេះថាបញ្ចមហានតិយោបបិទ្ធ
អម្ចាស់ហើយខ្ញុំតាជីនឹងឧបមាព្រះរាជហឫទ័យប្រដូចនៅមហានោទីទាំង5គឺគង្គាយៈមុនីអចេរវតីមហិមហានោទីតែងតែមានទឹកហូរជ្រួតជ្រាបសពជ្រោះជ្រលងដងស្ទឹងហើយហូរធ្លាក់ទៅក្នុងសមុទ្រពុំដែលផុតដាច់ខានឡើយបបិទ្ធអម្ចាស់ហើយសពសត្វមច្ឆាអណ្ដើកបបែលកំភីលត្រសៃតែងមកអាស្រ័យព្រះគង្គាអស់មនុស្សមនីប្រជាជនផងទៅមកចុះបាចសាចងូតផឹកដងដាក់ក្រឡបន្ទងតាមប្រាថ្នាព្រះគង្គានោះពុំដែលស្រកស្រុតរីងហែងហួតឡើយបបិទ្ធព្រះអម្ចាស់ហើយគូរនីបីដូចព្រះរាជហឫទ័យព្រះអង្គលះបង់មច្ឆរិយធរតែងទ្រង់ប្រោសប្រានអស់សពសត្វលំបាកតោកយ៉ាផងបើចេញពាក្យសុំអ្វីក៏សឹងបានដូចចិត្តទាំងនេះខ្ញុំតាជីពោលពាក្យពិតពុំមុសាមួយសោតខ្ញុំតាជីក៏ចាស់ចរាណាស់ហើយពុំដូចជាកាលពីមុនឡើយដែលខ្លួននៅកំឡោះឥឡូវមានរោគាមកបៀតបៀននៅក្នុងអង្គទាំងត្រចៀកក៏ថ្លង់ភ្នែកក៏ងងឹតទាំងញាតសាច់ទៀបចិត្តក៏ស្លាប់បាត់បង់អស់ហើយព្រះគុណអើយសពថ្ងៃនេះនៅកំព្រាទីទាល់ទោះបីផ្លូវកំរឆ្ងាយប៉ុន្មានក្តីក៏មិនថាអุสาចុះជ្រុលចុះជ្រោកឲ្យបានមកដល់អម្ចាស់ពុំគួរណាស់តាមតែទ្រង់ព្រះមេត្តាប្រោសអត់ទោសត្រាប្រណីខ្ញុំតាជីសូមព្រះរាជទានសម្ដេចព្រះរាជមេត្រីទៅធ្វើជាមេផ្ទះក្រាន់បានជាគនីកំដរខ្ញុំតាជីចាស់ចរាសោះនឹងស្ងាត់សូមព្រះអង្គកាត់ឲ្យជាទានយិតយកជាសរពេជ្ជដាញៀនយកព្រះមេត្រីបរិច្ចាគឲ្យជាទានខ្ញុំតាជីនាកាលគ្រាឥឡូវនេះឯងអងអេវង្គវត្តេបិមហាសត្វតោសម្ដេចព្រះបរមពោធិសត្វបានស្ដាប់អន្តព្រាមក្រាបទូលថ្លែងសេចក្តីលំបាកទាំងនោះតាំងចិត្តស្មោះចំពោះមកសូមព្រះរាជទានព្រះអគ្គជាយានាថ្ងៃនោះព្រះអង្គក៏ស្មោះសរក្នុងព្រះរាជហឫទ័យមិនសង្ស័យរួញរាត្បិតអំពីថ្ងៃម្សិលទ្រង់ព្រះរាជទានបុត្រាបុត្រីទៅជូជក់កព្រាមដល់មកថ្ងៃនេះយើងនៅក្នុងព្រៃតែម្នាក់ឯងនឹងលើកសម្ដេចព្រះនាងមត្រីឲ្យទៅជាទានព្រះស្ដែងដោយម្ដេចបានព្រះអង្គនឹងមានព្រះរាជហឫទ័យថុញថយរួញរីដូច្នេះឥតអង្គឺមានឡើយហេតុតែព្រះអង្គស្រឡាញ់សរពេជ្ជដាញៀនឧបមាបីដូចជាអ្នកខ្សត់ទ្រព្យមានបុគ្គលអ្នករាប់យកមាសប្រាក់មកចាក់គោឲ្យដល់ដៃព្រះភ័ក្រញញឹមប្រំប្រៃហើយមានព្រះបន្ទូលថ្លែងនៅព្រះគាថាដូច្នេះថាមនីលព្រះស្ដែងព្រាមើយើងនឹងលើកសម្ដេចព្រះភក្តីវតីព្រះនាងមត្រីឲ្យទៅជាទានតាជីតាមសេចក្តីសុំយើងមិនមានចិត្តរំភើបរួញរានឹងការបរិច្ចាគទានព្រោះចិត្តយើងត្រេកអរនឹងទានពុំដែលមានលក្ខបំបាំងរបស់អ្វីនឹងស្មោមយាចកណាមួយឡើយអើតាជីហើយកុំថាឡើយតែនាងមត្រីជាពាហិរៈទានបើមានស្មោមមកបងប្រាថ្នាសាច់សួតថ្លើមដង្ហើមប្រមាត់ក៏នឹងកាត់ឲ្យជាទានតាមសច្ចរិតយកជីវិតឲ្យជាទានដូចយកសរពេជ្ជដាញៀនសាសនាចារ
្រាថ្នាតែបានត្រាស់ជាព្រះពុទ្ធនាំអស់សពសត្វឆ្លងវដ្តសង្សារទៅកាន់ត្រើយព្រះអមតៈមហានិព្វាននាយនោះឯញោមលុះព្រះមហាសត្វមានព្រះបន្ទូលយ៉ាងនេះហើយស្រេចស្ដេចយកព្រះកុនឌីដងព្រះឧត្តកៈជ្រួចទៅលើដៃព្រាមភ្លាមទ្រង់ព្រះរាជទានព្រះអគ្គជាយាទៅឥន្ទព្រាមអៃដរកាលនោះឯញោមហេតុអស្ចារ្យផ្សេងផ្សេងក៏កើតមានប្រកតព្រមល្មមគ្នានៅក្នុងខណៈនោះដូចកាលដែលព្រះអង្គទ្រង់ព្រះរាជទានព្រះរាជបុត្រាបុត្រីទៅជួជក់កព្រាមព្រឹទ្ធាចារ្យតមដ្ឋង្គបកាសែនតោសត្ថាអាហរីអាធរឯណាពុំទាន់ប្រកតបាត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសោតសានៅបាទព្រះគៀថាដូច្នេះថាកាលនោះសម្ដេចព្រះមហាសត្វទ្រង់កាន់ព្រះកោរបវររាជមេត្រីរួចទ្រង់ចាប់យកព្រះកុនឌីជ្រួចព្រះឧត្តកវីរីហៀហោជាសញ្ញាថាទ្រង់ព្រះរាជទានសម្ដេចព្រះមេត្រីទៅព្រាមជ្រះស្រឡះហើយដោយទ្រង់មានព្រះរាជហឫទ័យប្រកបដោយត្រៃហេតុបរមត្តជាមហាមគតនៃទានទើបមានព្រះរាជអង្ការថាអើតាជីមេត្រីនេះជាសំឡាញ់ជាប្រធានមានពិភាយាមតាមមកប្រណិប័តតាំងសាងព្រាត់នៅក្នុងព្រៃទុកស្មើព្រះនេត្រនៃយើងមិញយើងមិនស្រឡាញ់ស្មើនឹងព្រះសព្វញ្ញន្តញាណបានមួយសែនកម្លាំងទេអ៊ីទាំងទានញងរីទានទាំងនេះសូមជាបច្ច័យបានត្រាស់នៅព្រះបរមាភិសម្ពោធិញ្ញាណជាឯកអគ្គបុគ្គលនាំសត្វឆ្លងចាកវដ្តសង្សារឲ្យបានដល់ត្រើយគឺព្រះនិព្វានទៅអនាគតកាលនោះឯញោមវុតតម្ពិចេតੰពាក្យនេះសំដូចបាលីគាថាដែលលោកសម្ដែងទុកក្នុងគម្ពីរចរិយាបិដកដូច្នេះកាលតថាគតនៅជាព្រះវេស្សន្តរបានបរិច្ចាគលះបង់ជាលីក្រស្នានិងសម្ដេចព្រះរាជមេត្រីទេវីដ៏មានវត្តប្រណិប័តដ៏ប្រពៃឲ្យជាទានព្រាមតថាគតមិនមានចិត្តគិតសោកស្ដាយសោះឡើយពីព្រោះតថាគតប្រាថ្នាឲ្យតែបានសម្រេចព្រះពោធិញ្ញាណតែប៉ុណ្ណោះមួយវិញទៀតព្រះរាជបុត្រទាំងពីរតថាគតមិនស្អប់ខ្ពើមទេទាំងសម្ដេចព្រះមេត្រីទេវីសោតក៏មិនមែនតថាគតមិនស្រឡាញ់ដែរប៉ុន្តែតថាគតស្រឡាញ់សព្វញ្ញន្តញាណក្រៃលែងជាងហេតុនឹងហើយបានជាតថាគតបានឲ្យរបស់សម្លាញ់នេះទៅជាទានដូចយកព្រះសម្ពញ្ញន្តញាណក្នុងកាលនោះឯញោមនាកាលព្រះបរមពោធិសត្វទ្រង់ព្រះរាជទានព្រះអគ្គជាយាទៅឥន្ទព្រាហ្មណ៍ក៏កើតមានអស្ចារ្យក៏ក្រើកញាប់ញ័រសពសកលលោកធាតុតាំងអំពីអច្ឆដាអាកាសក៏កើតកោឡាហលរីខ្យល់ទ្រត្រឹកបក់បោកទៅមកសពទិសទីរីទឹករងព្រះធរណីក៏ក្តៅពុះពោចោជន់ជាចលាចលដឹកកំរាស់240,000យោជក៏ពុំអាចនឹងទប់បានដូចជានឹងរលាយរលំលាន់កក្រេងកក្រមទាំងបសុធាមតវីរណោវិយៈ
បីដូចជាដំរីចុះព្រេងឧទាជ្រួតជ្រាបដាបមាត់រត់រោស្រែកសំទាពុំក្រែងខ្លាចដូច្នោះសារពើសត្វគោព្រៃប្រាសខ្លាត្រីទុនសាយសង្ឃសីហបណ្ដាសពសត្វនៅដីសង្ឃផិតផាំងរលះរលាំងស្ទុះផ្លោះចេញពីទីលំនៅរត់ទៅចុជ្រុលចុជ្រោកសពព្រៃរីគុជ្ជសីក៏ស្រែកសំទាអើងកងខ្ទោខ្ទាត្រហឹងជាពន្លឹកមុខគួឲ្យផិតភ័យសូសពអាកាសចុះអាប់ងងឹតទាំងវេហាសឹងជារងាព្រឺស្រាវស្រាញ់ស្ញប់ស្ញែងពុំជារដូវភ្លៀងក៏កើតមានភ្លេចបន្ទោដាលដាស់នីអាកាសវិថីអស់នីរស្មីពុភ្លៀមលលៀមឆ្វៀលឆ្វាត់ដោយរដ្ឋមនីជុំប្រតិពីមណ្ឌលចក្រវាលក៏កើតបណ្ដាលជាខ្យល់ភ្យុះបោកបក់ឮសពក៏ក្រឹកក៏កឹកទាំងវេហាអស់ព្រៃព្រឹក្សាក៏បាក់ភូងផាងរលំទាំងសមុទ្រសាគរដ៏ធំធេងក៏លន់សំលេងចោឆាចោឆាក៏ក្រឹកក៏ក្រែងបោកបាយជាផ្កាត្រែងពាសពេញជាពពុះទាំងព្រះគង្គាអស់វងតិមិតិមង្គលាមច្ឆាផងក៏ហែលឆ្វៀលឆ្វាត់រេរាវងមករហែលជាវងរីអស់ស្ដាច់នាគភុជង្គអណៃកនេនីនាងនាគីនិមិត្តជាមាលាបន្សັດមកថ្វាយខ្សែមខ្សានសប្បាយតាមជលធីទាំងភ្នំសិនេរុរាជគិរីក៏ពុំអាចនឹងទៅក៏ទូទុនទៅមកហាក់ដូចជានឹងរលំដូចជាអភិវាទក្រាបថ្វាយបង្គំព្រះបរមពោធិសត្វបីដូចជាអ្នកកាន់ចុងដំបងតោងផ្នៅរោលភ្លើងហើយលើកឡើងបញ្ឈរសឹងដទុនទូទាំងឆកម្មាវចរសួរទាំងសលោះសសួរគីក៏ខ្សែមខ្សានបូជាបុផាខ្លះប្រាយរាយសុគន្ធមាលីបរិកជាតិនាកណ្ដាលអ្នកភីអាកាសក៏ប្រគំសំលេងត្រែសង្ឃភេរីដូរដន្ត្រីល្វើយល្វែងខ្លះច្រៀងសរសើរព្រះសម្ភារថ្វាយសពសាធុការព្រះអង្គបបិទ្ធម្ចាស់ហើយសូមព្រះអង្គមានព្រះជន្មដ៏លួង1000ព្រះវស្សាពុំមានអ្នកឯណាស្មើនឹងព្រះអង្គបានត្បិតព្រះអង្គជាពងពុទ្ធង្គលគួរបូជារីឯភយមាគឺភ្យុះភ្លៀងខ្យល់ក៏ក្រើកសពសកលលោកធាតុតាំងអំពីគុជាដាកាសទៅដល់សទ្ធាវាសមហាព្រំខ្សែមខ្សានអភិរមរស្មីឯកអង្គីនាកាលព្រះអង្គលើកយកព្រះអគ្គជាយាឲ្យជាឧត្តមបរមទានដល់អន្តព្រាមព្រឹទ្ធាចារ្យក្នុងកាលនោះឯញងភគវេមនីលសង្ឃដ៏ទ្រង់សិលសង្វរនាកាលសម្ដេចព្រះវេសន្តរបវរពុទ្ធង្គលព្រះអង្គព្រះរាជទានព្រះមេត្រីឲ្យទៅតាជីចាស់ចរិទ្រង់ព្រះចន្ទាគិតបារម្ភត្បិតពុំសមសេចក្តីក្រែងពុំត្រូវព្រះរាជហឫទ័យនៃព្រះអគ្គជាយានិងរួញរាថុចថយសទ្ធាបណ្ដាលឲ្យកើតទុក្ខសោកាតាមធម្មតាប្រពៃណីលោកីបើក្រមុំកំឡោះនោះទើបសមនឹងគ្នាឥឡូវនេះនាងបានទៅជាព្រាមចាស់ចរិព្រឹទ្ធាចារ្យជាមនុស្សអន្តៈការហិនទ្របអបយុសៈយល់ជានាងនឹងធ្លាក់ថ្លោះពំពេញព្រះរាជហឫទ័យ
ធម្មតាវិស័យចិត្តលោកីផងទាំងឡាយពុំដែលជៀសឆ្ងាយពីគ្នាទើបសម្ដេចព្រះបរមរាជាស្ដេចឈ្មៀងប្រណេតតតមើលព្រះអគ្គមហេសីឲ្យបានជ្រាបអាការៈកិរិយាឯព្រះនាងក៏បានដឹងក្នុងព្រះប្រាជ្ញាអធិស្រ័យដឹងក្នុងព្រះរាជហឫទ័យព្រះស្វាមីទើបព្រះនាងលើកអញ្ជលីអភិវាទក្រាបបង្គំទូលថាបពិតម្ចាស់ហើយកុំថាតែព្រះអង្គឲ្យទានខ្ញុំទៅជាព្រាហ្មណ៍ចាស់ចរិយាក្រែងអអន់ចិត្តព្រះគុណហើយបើព្រាហ្មណ៍គាត់ប្រាថ្នាសាច់ឈាមថ្លើមដង្ហើមប្រមាត់ក៏សូមស្ដេចយកព្រះខ័នកាត់ខ្ញុំមត្រីនេះចាញ់បំពេញព្រះបារមីទានឬមួយក្រែងព្រាហ្មណ៍មានបើប្រាថ្នានឹងចង់យកជាទ្រព្យគឺមាសប្រាក់កែវកងសពពិធរដ្ឋផងទាំងឡាយក៏សូមស្ដេចនាំមត្រីទៅចំណាយយកជាទ្រព្យមកកបំពេញព្រះរាជសទ្ធាឲ្យទៅជាទានព្រាហ្មណ៍ខ្ញុំមត្រីពុំមានចិត្តរុញរានឹងសូមយកអាសាស្នងព្រះដែរជាព្រះគុណដរាបលុះអស់ជីវិតសូមជួយបំពេញព្រះបារមីទានសូមឲ្យព្រះអង្គបានត្រាស់ជាព្រះពុទ្ធនាំសត្វចូលព្រះនិព្វានបានដោយសេចក្តីប្រាថ្នានាអនាគតកាលតរងកាលនោះសម្តេចព្រះឥន្ទ្រាធិរាជទ្រង់ជ្រាបសភាពព្រះរាជអធិស្រ័យដ៏ប្រសើរថ្លៃថ្លានៃក្សត្រាក្សត្រីទាំងពីរព្រះអង្គនោះហើយក៏ទ្រង់ត្រាស់សរសើរព្រះបរមពោធិសត្វជាយ៉ាងក្រៃលែងតមដ្ឋង បកាសន្តោ សត្ថា អាហ:រី អាធរ ឯណា ពុំទាន់ ប្រកាស បទ ព្រះ បាលី ឯណា ពុំទាន់ ចែង ច្បាស់ លុះ ព្រះ បាន ត្រាស់ ឲ្យ ព្រះ អង្គ មាន ព្រះ បន្ទូល សូត្រ សា ជា បាទ ព្រះ គាថា ដូច្នេះ ថា ភិក្ខវេ មនាល សង ដល់ ទ្រង់ សិល សិក្ខា សម្ដេច ព្រះ អមរិន ទ្រា ធិរាជទ្រង់ជ្រាបសេចក្តីអំពីក្សត្រាក្សត្រីទាំងពីរព្រះអង្គតាំងព្រះទ័យព្រះរាជសទ្ធាព្រះឥន្ទ្រាធិរាជក៏ត្រេកអរខ្សែមខ្សានទើបក្រាបទូលសរសើរថាបពិតព្រះរាជសម្ភារទេបច្ចៈហារីអន្តៈនៃមីដែលមករារាំងមិនឲ្យបានសម្រេចសម្បត្តិមនុស្សលោកសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានក៏ព្រះអង្គមានជ័យជំនះឈ្នះទាំងអស់ឥតមានសេះសល់ទាល់តែកើតចលាចលអស្ចារ្យនៃផ្ទៃផែនដីមានព្រះកតិស័ព្ទល្បីរហូតទៅដល់ត្រៃទិព្វសួគានីយទាំងភ្លេចបន្ទោក៏ដាលច្រវាត់ជុំវិញព្រៃព្រះហែមពៀនទាំងភ្នំនីរតៈបរពតក៏ហាក់ដូចជាមានចិត្តត្រេកអរអនុមោទនាទានបារមីនៃព្រះអង្គព្រះអិនព្រះព្រំព្រះយមរាជព្រះបជាបតីព្រះច័ន្ទព្រះបាទវេសវ័នព្រមទាំងទេវតាទាំងឡាយនាំគ្នាថ្វាយសពសាធុការអនុមោទនាទានបារមីនៃព្រះអង្គព្រោះទ្រង់ធ្វើអំពើដែលបុគ្គលដទៃធ្វើតាមស្នាមព្រះបាទពុំទាន់ឡើយព្រះអង្គអាចព្រះរាជទានរបស់ដែលគេឲ្យបានដោយកម្រទ្រង់ធ្វើអំពើដែលគេបានធ្វើដោយកម្រទើបអសប្បរោះធ្វើតាមព្រះអង្គពុំបានឡើយមានតែពួកសប្បរោះទើបត្រាច់ទៅតាមលំអានស្នាមព្រះបាទបាន
ហេតុនេះបានជាដំណើររបស់ពួកសប្បុរសនិងពួកអសប្បុរសរមែងប្លែកផ្សេងគ្នាគឺពួកអសប្បុរសតែងនាំគ្នាទៅនរកឯពួកសប្បុរសតែងនាំគ្នាទៅឋានសួគ៌បបិទ្ធព្រះវេស្សន្តរក្សត្រប្រសើរហើយការដែលស្ដេចត្រាច់មកគង់នៅក្នុងព្រៃព្រឹក្សាយ៉ាងនេះហើយនៅតែទ្រង់ព្រះរាជសទ្ធាទ្រង់បរិច្ចាគព្រះរាជបុត្រាបុត្រីនិងព្រះអគ្គមហេសីជាទានពុំមានព្រះរាជហឫទ័យរុញរាទុកជាព្រហ្មយានដ៏ប្រសើរវិសេសសូមឲ្យពតតិរៈមហាទាននេះចូលសម្រេចផលដល់សួគ៌ានីទៅមុខអងលោកព្រះឥន្ទ្រាធិរាជទ្រង់អនុមោទនាសរសើរនៅទានបារមីនៃព្រះមហាពោធិសត្វដោយប្រការដូច្នេះហើយទើបទ្រង់ព្រះតម្រេះថាគួរតែអាត្មាអញប្រគល់សម្ដេចព្រះនាងមេត្រីទៅព្រះអង្គវិញក្នុងវេលាគ្រាឥឡូវនេះឯងព្រះបាទកោសេយ្យទេវរាជក៏មានព្រះរាជឱការសូត្រសារនៅបាទព្រះគាថាដូច្នេះថាបបិទ្ធក្សត្រថ្លៃប្រសើរយារីសម្ដេចព្រះរាជមេត្រីនេះទុកស្មើព្រះនេត្ររបស់ព្រះអង្គពុំនោះសោតដូចកលនឹងជីវិតព្រះអង្គពុំគិតឧស្សាហ៍លះបង់ឲ្យជាទានកំររបកុលឯណាមួយនឹងធ្វើបានដូចព្រះអង្គសូមព្រះអង្គទ្រង់ព្រះមេត្តាអត់ទោសប្រោសខ្ញុំតាជីត្បិតស្ដេចលើកយកព្រះរាជមេត្រីឲ្យទៅជាទានព្រះគុណនោះធំធ្ងន់ពន់ប្រមាណខ្ញុំតាជីទទួលព្រះរាជទានទុកលើសេរសាត្បិតខ្ញុំតាជីក៏ចាស់ចរីរោគាក៏បៀតបៀននៅក្នុងខ្លួនប្រាណហើយចិត្តជួននឹងមរណារូបក៏អន្ធការឥតខ្លឹមសារសូន្យសោះនឹងទទួលព្រះរាជទាននេះយល់ពុំគាប់ជាទ្រពសទ្ធាមួយសោតព្រះអង្គជាអម្បូរត្រកូលខត្តយៈវង្សរែងទ្រង់ព្រះរាជសទ្ធាត្រការលើសលែងមនុស្សសត្វផងទាំងឡាយបើនឹងអភិប្រាយបីដូចជាសង្ឃដ៏បរិសុទ្ធពុំនោះសោតបីដូចទឹកដោះដ៏មានរស្មីយល់ព្រះបារមីជាត្រកាលខ្ញុំតាជីក៏ត្រេកអរសោមនស្សនឹងព្រះរាជហឫទ័យសូមថ្វាយព្រះរាជមេត្រីដល់ព្រះអង្គវិញនឹងបានបំពេញមេត្តាព្រះមវិហារពុំឲ្យមានអំពលនឹងបាននាំសត្វទៅទុកឯអមរតបុរីស្រីមហានគរនៅពីណងសម្ដេចព្រះឥន្ទ្រាធិរាជក្រាបទូលស្រេចហើយពុំលងឡើយទើបសម្ដែងព្រះអង្គឲ្យព្រះបរមពោធិសត្វជ្រាបច្បាស់ថាព្រះអង្គគឺអង្គអមរិន្ទ្រាធិរាជហើយទ្រង់មានទេវអង្ការព្រះរាជទានព្រះពរដូច្នេះថាបបិទ្ធព្រះអង្គដ៏ទ្រង់នៅព្រះរាជសទ្ធាហើយរីខ្លួនអញខ្ញុំនេះពុំគឺព្រាមព្រឹទ្ធាចារ្យឡើយអញខ្ញុំនេះគឺជាកោសីអមរិន្ទ្រាធិរាជស្ថិតនៅនាឋានត្រៃត្រឹង្សាចុះមកទំនុកបំរុងបំពេញទានបារមីដើម្បីឲ្យព្រះអង្គបានសម្រេចព្រះសម្ពោធិសម្ភារហើយនឹងថ្វាយព្រះពរ8ប្រការដល់ព្រះអង្គនាកាលគ្រាឥឡូវនេះឯងកាលសម្ដេចព្រះអមរិន្ទ្រាធិរាជកំពុងតែមានព្រះរាជអង្ការនោះទ្រង់ដំណែងផ្លែងអត្តភាពជាទិព្វមួយរំពេចមានពន្លឺរស្មីភ្លឺប្រងព្រាយពន្ណរាយឆើតឆាយទ
រង់ធានឡើងទៅឋិតនៅឯដោអ្នកភីអាកាសមានពន្លឺរស្មីរុងរឿងដោយកាលព្រះសុរិយាទើបនឹងរះឡើងពីទិសបូព៌ាតតោពោធិសត្វតោកាលនោះព្រះបរមពោធិសត្វមហាបុរសរតស្ដេចទ្រង់ជ្រាបអស់អាតអំបាលនោះហើយកាលព្រះអង្គនឹងទទួលយកព្រះពរអំពីព្រះឥន្ទ្រាទ្រង់ក្រាបបង្គំទូលសូត្រនៅបាទព្រះគាថាទាំងឡាយដូច្នេះថាបពិតព្រះឥន្ទ្រាធិរាជដ៏ជាចម្បងអស់សពសត្វទាំងឡាយថាបើព្រះអង្គទ្រង់ព្រះរាជទានព្រះពរដល់យើងខ្ញុំវិញឯព្រះពរទី1សូមឲ្យព្រះវររាជបិតាសពព្រះរាជហឫទ័យត្រេកអរនឹងយើងខ្ញុំកាលត្រឡប់ចេញពីព្រៃទៅដល់ព្រះរាជបូរីរបស់ខ្លួនហើយសូមឲ្យព្រះវររាជបិតាអញ្ជើញយើងខ្ញុំឲ្យទៅគ្រប់គ្រងរាជសម្បត្តិយើងសូមទទួលយកព្រះពរនេះជាបឋមប្រការមួយសោតកាលយើងខ្ញុំបានគ្រប់គ្រងរាជសម្បត្តិហើយសូមកុំឲ្យយើងខ្ញុំគប់ចិត្តនឹងការកាប់សម្លាប់មនុស្សម្នាមហាជនផងទាំងឡាយឡើយទោះបីមានទោសខុសដល់ស្លាប់ក៏សូមឲ្យយើងខ្ញុំជួយដោះទុក្ខសត្វផងទាំងឡាយផុតពីការកាប់សម្លាប់ទាល់តែបានយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់ពីរប្រការមួយសោតរីអស់មនុស្សម្នាប្រជាជនផងទោះចាស់ក្តីក្រមុំក្តីកំឡោះក្តីក្មេងក្តីដែលមានសេចក្តីក្រីក្រកំសត់តោកយ៉ាសូមឲ្យបានចូលមកពំនាក់អាស្រ័យយើងខ្ញុំទទួលយកព្រះរាជទានចិញ្ចឹមជីវិតជាសុខសប្បាយតាមប្រក្រតីយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់3ប្រការមួយសោតរីមាតុក្រៀមនាំបង្កក្តីប្រមាទឲ្យបាត់បង់សទ្ធាដោយក្តីតម្រេចក្នុងការមេសុមិច្ឆាចារជាក្តីអកុសលសូមកុំឲ្យដិតដល់កើតក្នុងខន្ធសន្តានសូមឲ្យយើងខ្ញុំបានស្នេហ៍ស្នាលនឹងព្រះរាជមេត្រីកុំបីលុះអំណាចស្ត្រីដតីឡើយយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់4បពិតសម្ដេចព្រះអមរិន្ទ្រាធិរាជប្រសើរហើយយើងខ្ញុំសូមព្រះរាជអរោះទាំងទ្វេហាគឺចៅជាលីនិងមេក្រស្នាមានជន្មាយុយឺនយូរហើយសូមឲ្យបានគ្រប់គ្រងផែនដីជេតតរៈបុរីរតដោយនៅគន្លងធរនៃខត្តយៈប្របៃនីយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់5ប្រការមួយសោតកាលដែលយើងខ្ញុំយាត្រាទៅដល់រាជបុរីហើយលុះអស់ងងឹតក្នុងវេលារាត្រីដល់ពេលអរណរះឡើងថ្មីក៏សូមឲ្យអាហារទិព្វកើតមានប្រកបឲ្យបានគ្រប់គ្រាន់តាមកំណត់រាល់ថ្ងៃយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់6ប្រការមួយសោតយើងខ្ញុំសូមឲ្យមានចិត្តកាត់តម្លាសទ្ធាក្នុងការបរិច្ចាគទានទុកជាឲ្យទានអម្បាលម៉ានកំបីឲ្យចេះអស់សោះឡើយកាលកំពុងឲ្យក៏សូមឲ្យមានចិត្តជ្រះថ្លាផូផង់លុះលះបង់ឲ្យហើយក៏សូមកុំឲ្យមានចិត្តក្តៅក្រហាយស្ដាយក្រោយឡើយយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប់7
ប្រការមួយសោតកាលយើងខ្ញុំនឹងរំលៀងខណ្ឌតាមកំណត់ទីវង្គតសោយព្រះវិលាល័យសូមឲ្យបានទៅកើតនីឋានដុសិតសួគីនីយដ៏ជាឋានវិសេសលុះចយត់អំពីឋាននោះក៏សូមឲ្យបានសម្រេចព្រះបរមាភិសេកសម្ពោធិញ្ញាណមិនមានវិលកើតវិលស្លាប់ក្នុងសង្សារភពតទៅទៀតឡើយយើងខ្ញុំសូមទទួលយកព្រះពរនេះជាគម្រប8រួមជាព្រះពរ8ប្រការទើបសម្ដេចអមរិន្ទ្រាធិរាជអាចប្រសិទ្ធីឲ្យបានដូចនៅព្រះរាជហឫទ័យតាមប្រាថ្នានាអនាគតកាលនោះឯញងរីអាធរឯណាពុំទាន់ប្រកាសបទព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសាជាបាទព្រះគាថាដូច្នេះថាភគវេមនាលសង្ឃដ៏ខ្លាចភ័យក្នុងវត្តសង្សាររីសម្ដេចព្រះឥន្ទ្រាធិរាជព្រះអង្គបានស្ដាប់ព្រះរាជអង្ការព្រះបរមពោធិសត្វសូមប្រពោបវរជាឧត្តមព្រះឥន្ទ្រាក៏ទ្រង់អភិរម្យសោមនស្សសាទើបទ្រង់ទូលថាបពិតព្រះអង្គដ៏ទ្រង់ព្រះរាជសម្ភារព្រះអង្គគង់ឲ្យជាសុខកុំជាទុក្ខព្រួយព្រះរាជហឫទ័យពុំយូរឡើយនៃសម្ដេចព្រះវររាជបិតាក៏នឹងរលឹកដល់ព្រះអង្គនឹងលើកចតុរង្គសេនាចេញមកឯភ្នំគិរីវង្កត់អរថនីឲ្យលាព្រាត់ចេញពីឥសីចូលទៅបុរីតាមដូចព្រះប្រាថ្នាសូមព្រះអង្គឧស្សាហ៍កុំប្រមាទសង្វាតបំពេញព្រះកម្មដ្ឋានឲ្យបានប្រសើរទៅឯមុខនឹងបានចំឡងសពសត្វទៅទុកដល់អមរិតបុរីស្រីមហានគរនពានសម្ដេចព្រះឥន្ទ្រាមានដែលជាតបរិទ្ធីលុះទ្រង់បានប្រទានព្រះពរ8ប្រការថ្វាយព្រះបរមក្សត្រាព្រះមហាវេសន្តរបវររាជឥសីជាបរិបូរស្រេចហើយក៏ស្ដេចឡើងទៅកាន់វិមានពេជ្ជយន្តជាឋានរបស់ព្រះអង្គនាកាលនោះឯញងសកបពាំងនិធិតាំងបពិតដោយខ្ញុំករណាអាត្មាភាពសំដែងថ្លែងព្រះធម៌វិសេសទេសនាកាន់សកបបដ៏ប្រដាប់នៅព្រះគាថាទាំងឡាយ43គាថាអេវង្គក៏ចប់បរិបូរដោយសំគួរនៅវេលានេះឯញោម